មានសិលនិស្សិតសាព័ត៌មានស្រីពីការបង្ហាញពីគោលការណ៍និងបញ្ជាក់ពីជំហរក្រុមហ៊ុន Wellbridge Land Cambodia បាទ Wellbridge Land Cambodia បាទពីថ្ងៃទី22ខែកុម្ភៈឆ្នាំ2018វេលាម៉ោង 10:00 នាទីនៅក្រុមហ៊ុន Wellbridge Home បានរៀបចំសិលនិស្សិតសាព័ត៌មានស្រីពីការបង្ហាញពីគោលការណ៍និងបញ្ជាក់ពីជំហរក្រុមហ៊ុនWellbridge Land Cambodia ជូនអតិជនប្រកាសជូនដំណឹងដល់អតិជនឲ្យបានយល់ច្បាស់បន្ថែមទៀតបច្ចុប្បន្ននេះក្រុមហ៊ុន Wellbridge Land Cambodia បានចាក់បំពេញដីសម្រាប់ធ្វើការសាងសង់និងធ្វើតេស្តដីសម្រាប់សិក្សាគ្រឹះត្រួតត្រងគេហដ្ឋានរុយរាល់ហើយដែរដូច្នោះហើយក្រុមហ៊ុន Wellbridge Land Cambodia ក៏បានធ្វើសន្និសីទសារព័ត៌មានស្រីពីការបង្ហាញគោលការណ៍នឹងបញ្ជាក់ពីជំហរក្រុមហ៊ុន Wellbridge Land Cambodia ជូនអតិថិជនជាដំណឹងដល់អតិថិជនដែលបានចុះឈ្មោះទិញលំនៅឋានដំណ័យសម្រុំរបស់ក្រុមហ៊ុន Wellbridge Land Cambodia កាលពីថ្ងៃទី27ខែមករាឆ្នាំ2018កន្លងទៅសូមរួមរាន់មកពិនិត្យឈ្មោះព្រោះថាក្រុមហ៊ុនកំពុងតែបន្តដំណើរការសាងសង់ហេដ្ឋារចនាសម្ព័ន្ធនានាដូចជាផ្លូវបណ្ដាញទឹកបណ្ដាញភ្លើងប្រព័ន្ធលូលោកអង្គការនួនរដ្ឋីអគ្គនាយកក្រុមហ៊ុនខ្មែរបាទខ្មែរ Foundation Empresol បានមានប្រសាសន៍ថាលំនៅឋានដំណ័យសម្រុំនេះជាគម្រោងរបស់ក្រុមហ៊ុន Wellbridge Land Cambodia ដែលបានធ្វើឡើងក្នុងគោលបំណងកាត់បន្ថយភាពក្រីក្រនិងគោរពទៅតាមគោលនយោបាយរបស់រាជរដ្ឋាភិបាលគឺគៀងគោអ្នកវិនិយោគទាំងក្នុងនិងក្រៅប្រទេសដើម្បីកសាងនិងអភិវឌ្ឍលំនៅឋានមួយដែលមានតម្លៃសមរម្យជូនប្រជាពលរដ្ឋរស់នៅក្នុងភេតរភាពស្មារតីគ្នានិងស៊ីវិល័យដោយលំនៅឋានដែលមានតម្លៃខ្ពស់ដែរតបតាគេហដ្ឋានដែលមានតម្លៃខ្ពស់គេមានសួនច្បារកន្លែងហាត់ប្រាណសួនកំសាន្តជាដើមហើយក្រុមហ៊ុន Wellbridge Land Cambodia ក៏បានក៏មានចក្ខុវិស័យវែងឆ្ងាយនាំយកភាពស៊ីវិល័យពីទីក្រុងទៅកាន់ទីប្រជុំជននៅជ័យក្រុងផងដែរយ៉ាងដូច្នោះហើយទើបលោកអញ្ញាបានរៀបចំឲ្យមានគម្រោងនេះឡើងក្នុងផ្ទៃដីជាង20ហិកតានៃផ្ទៃដីសរុបជាង40ហិកតាគម្រោងនេះមានការសាងសង់ជាផ្ទះតូចនិងធំសរុប2457ខ្នងរីឯតម្លៃមានចាប់ពី25,000 ដុល្លារទៅដល់ 35,000 ដុល្លារតម្លៃនេះគឺស្ថិតនៅក្នុងគម្រោងដែលបានប្រកាសចាប់តាំងពីថ្ងៃសម្ពោធក្រៅតំណែងភាពឯកឧត្តមទេសរដ្ឋមន្ត្រីស៊ុនចាន់ថុលរដ្ឋមន្ត្រីក្រសួងណែនដីនគររូបនីតិកម្មក្នុងសំណងដែលបានអញ្ជើញចូលរួមនេះថ្ងៃទី7ខែមករាឆ្នាំ2018កន្លងទៅថ្មីនេះលោកយុគសុធិរិទ្ធនាយកគ្រប់គ្រងទូទៅក្រុមហ៊ុន Wellbridge Home បានដឹងថាក្រុមហ៊ុនមិនបានដំណើរថ្លៃទេបាទទោះបីជាមានដំណឹងយ៉ាងច្បាស់ការអំពីការសាងសង់ព្រលានយន្តហោះថ្មីនៅខេត្តកណ្ដាលនិងផ្លូវក្រវ៉ាត់ក្រុងទី3ក៏ដោយនេះគឺជាដំណឹងល្អសម្រាប់អតិថិជនដែលបានចុះឈ្មោះរហូតដល់ទៅជាង4,000នាក់ឯណោះបាទសូមស្ដាប់សាសលោកយុសុធិរិទ្ធនិងលោកអង្គការនួនរិទ្ធីផងដែរឥឡូវឃើញឥឡូវយើងកំពុងតែជួបបញ្ហាផងហើយអ្នកដែលគាត់អាចបានចុះឈ្មោះក៏ចាំតែដែរចឹងហើយបានយើងសង្កលលក្ខណៈសម្រាប់អ្នកដែលគាត់បានចុះឈ្មោះហើយជឿគាត់មកព្រោះយើងអាចចាំយូរទេព្រោះយើងកុំឲ្យអ្នកដែលគាត់មានតម្រូវការផ្ទះដែរប៉ុន្តែគាត់អាចបានចុះឈ្មោះជាមួយយើងគាត់រងចាំយូរចឹងហើយបានយើងលើកទឹកចិត្តគាត់មកដើម្បីអាចទិញបានដូចគ្នាដូចបងអញ្ញាគាត់មានសាចឹងគឺកាលណាគាត់ចុះឈ្មោះហើយគាត់អាចបានមកទិញតាន់ពេលវេលាយើងនឹងដាល់សិទ្ធិអតិភិបនេះទៅអ្នកបន្តតបទៀតដើម្បីមកឲ្យការដែលគាត់គុំអនុការគាត់រកចាំតិចបាទសូមជំរាបសួរទស្សនិកជនអស់ហើយជាពិសេសថ្ងៃនេះយើងបានអញ្ជើញសាព័ត៌មានដើម្បីបង្ហាញពីគោលការណ៍ហើយរបជាអំពីចំហរបស់គម្រោងផ្ទះទុកទូថ្លៃរបស់យើងនេះពីក្រុមហ៊ុន Wellbridge Land Cambodia ហើយដើម្បីឲ្យស្គាល់ថាជនគាត់ចូលកាន់តែច្បាស់បន្ថែមទៀតដោយសារតែការដែលយើងចាប់ដើមបទួលមួយកោះនេះជាការសម្ពោរបស់អតិជនរបស់យើងដែលគាត់រងចាំជាយូរសុខភាពជនមួយចំនួនដែលគាត់មិនបាន
đăng quả miến hay những cái dân trong và hai quả miến hai bàn chuyện lẽ hai bàn cho bạn hàng tiết vẽ con đang cầm rúng đặt từ hai bà dương từ rúng ít cứ chia cầm rúng và bắt rung hôn vợ mình lên thành bồ đề mà mình chia cầm rúng bao hoa tê rung hôn vợ mình lên thành bồ đề dương trong đấy cứ co sang là mình thay là bài xong rung ít cứ làm bài support là nâng cô được bài ta sẽ bài bao đi đoạn tháp ba là luôn tay cất ra đi và cha là na từ mắt kiên cô ở vị dụng tôn đang nông nông cai bật tên làm bay co sang mở than ở ban lẹ nạn mùi xong rôm chút một chiếc bộ đoàn bạc quạt đúng nơi được nông phía đạp hiếp hiếp xma phía kia nâng ở xì bị lấy đốt làm nơi than là lấy cua đài chú làm nơi than là lấy cua kiên xuân cho ba kiên miên cả lấy cũng sang xuân hát pran đám hai trong hôn dưỡng có miên chạc hộ bị sáy với ngay nâng ca nôn vô nơi chỉ vật si bị lấy nơi thì cống dốc tới căn ti và chôn chôn nơi chỉ cống phòng này để cho hai ban thì dương ban và đây sinh thị lực cầm rung nít miền tây đây chiên một hai tá đại dương sang sang khi quan bồ đề hàm cầm kẹt hai trong núi dương miền một tên hàm kẹt túi từng kẹt thông hai từng lái từ dương trăm khi mình làm quát đo bay mình làm quát lẽ khăn người ta cầm rung dương nít cứ dương đã xa từng lái mà miền ca phải cua tê cũng cứ ở đông tây sọ đây lúc miền ca sát tơ chỉ muốn là cầm quân họ dương nhóm hai tôi chỉ cầm một tay và sân ác co sang ở biên đi bán xá là bay cột cung từ lứ tim xa nó cầm đơn ca và kiếm chân tại cái bán được quân cột cung từ biên cầm nai lấy phát chuẩn đồ và quân ai đọc tên lúc miền bắc xa hai ha lúc trắng áo ấy cầm quân được ở cất chẳng mất ai bán tập lấy xong luôn một hot hai ca bán ở bán xong luôn một hot đại quân bất chỉ trơ ca chụp rô bất bọc cát mình mến tinh tới khoảng năm ca vì vô tinh năm ca chua to đồng bay vô cạn chẳng đánh cứ dương mình spa cung tê spa cung nâng báo anh tiên chun tới bóng ấu này tinh cùng rốn chạy cung lấy rồi bắt trong con vợ lên thẳng một đĩa đại miến tinh tăng nữ cung cọc cố cung rô ca cua sốc sáng thay cả đảo đi bằng dương ba chú đồng nâng con cho xam chân ấy mà xa hái đồng bay áo ấy rõ là tệ chuẩn a để quạt bán cho chúa rùa rùa một phần đất mới chúa vì vụ ấy bom ấu để bán cho chúa sở đốt chia buôn quan nè hai dương chưa đưa tay pi quan buôn rồi hà bằng phơ dương sau đồng bấy chuẩn ranh hai tệ chuẩn để nơi để bán bằng trái rứa có tệ chuẩn để quạt mình group lệ hăng nông ca tin được nơi tham hoa dương nít đặc bấy tốt ở ca chung tệ tệ chuẩn đài miên chúa bằng rộng được cho nên hai các con từ nâng đầm lấy thì bao dương cơ dương ban và cả hai tam tai vì dương trăm đa sụp thốt cơ dương miên đầm lấy bạc hái pi mơn phàm quan làm từ dương ban vậy là pi mơn phàm quan là bay mơn phàm quan đối chứ đấy lát tập tiếp tại dương ban đằng sắc xa đằng ca chui hai vị dương ban do ca sơn nông po ngay ba của bố mai ti một hình vẫn là hôn máu cơ dương ban do sơn nông po bom ôn chuyện để chốn đầm bay chui sầm ra ba sầm má đằng ca cọc rắc đại biên tầm bốn tha tầm bốn sam sập bì rồi tại đó một chưa được phu chưa biết từ chia một hai bốn hai và phu chưa hai bốn hai bây là quan ban là tu tết tơ quan ban và to tiết chỉ môi nâng từ nghĩa kia cho đại phu được mà dự chống hay là đâu chỉ từ nghĩa kia đã ăn lục lục sấy đại quan chưa được từ tam ca đại quan phân chất để trôn dương sam hay dương cầm một tay một tràn hai dương cu tài thôi được mất là mấy ai chui cho mấy thời co xa lại nạp tiết rứ co thời phơ lại nạp tiết là mấy áo ban crop crop là mấy để quan ban cho chúng mua thì mua dương thì bố đây dương được sập áo vì sai sang để tha chiên tay dương mà phơ tay là một hệ ta chiên khi chuẩn miên tập bộ và không cạn lấy là tiện cho nên con tới tay trong ban con tới tập tu tiết hai dương thời cất từ lứa chuẩn luôn này sau để con chưa chắc được một bao nhiêu mà lương tha sau ឯដំទេសរនត្រីសឹមចន្ទថលរនត្រីក្រសួងដែនដីនគរូបនីយកម្មក្នុងសំណងក៏បានអបអរសាទរដល់ក្រុមហ៊ុន Wellpick Plan Cambodia ដែលបានកសាងជាគម្រោងលំនៅឋានដំណៃសម្រុំនេះឡើងសម្រាប់លោកជួនជីវរដ្ឋដែលមានជីវភាពទាបមធ្យមហើយក៏ដើម្បីផ្គត់ផ្គង់តម្រូវការទីផ្សាររួមនៅរបស់ជីវរដ្ឋដែលមានកំណើននៃប្រាក់ចំណូលក្នុងនោះផងដែរក៏មានការសហការយ៉ាងស្អិតរមួយនឹងធនាគារដែលជាដៃគូសម្រាប់ការកម្ចីរបស់ជីវរដ្ឋដែលមានលទ្ធភាពពី 70% ទៅ 75% នៅរហូតទៅដល់ 80% សម្រាប់មន្ត្រីរាជការទាំង3ប្រភេទមិនរើសពណ៌សម្បល់
លោកអាញាលួនរិទ្ធីក៏បានលើកឡើងបន្ថែមទៀតថាមិនស្វាគមន៍ចំពោះអតិថិជនដែលទិញទុកសម្រាប់តម្កល់លក់យកចំណេញនោះទេលោកនឹងផ្ដល់អ្វីដែលជាតម្រូវការពិតរបស់អតិថិជនដែលត្រូវការជំរុញរស់នៅពិតប្រាកដនឹងអាចបង់រំលោះចាប់ពី150ដុល្លារឡើងទៅក្នុងមួយខែហើយទីតាំងនៅភូមិកោះកោឃុំរកាខ្ពស់ស្រុកស្អាងខេត្តកណ្ដាលក្រុមហ៊ុន Wellbridgeland Cambodia សូមជម្រាបជូនដំណឹងដល់អតិថិជនទាំង2457នាក់ក្នុងចំណោមជាង4000នាក់ដែលក្រុមហ៊ុនបានជ្រើសរើសដោយការយកចិត្តទុកដាក់បំផុតមេតារួមរាន់មកពិនិត្យឈ្មោះដើម្បីនឹងដំណើរការគម្រោងលំនៅឋានដំណ័យសម្រុំនេះនឹងបញ្ចប់នៅមុនដំណាច់ឆ្នាំ2019លោកអង្គការនូនរិទ្ធីបានសង្កត់ធ្ងន់ថាចំពោះរឿងសល់ផ្ទះលក់មិនអស់នោះគឺមិនមាននោះទេព្រោះថាក្នុងទីដីជាង20ហិកតានៅទីដីសរុបជាង40ហិកតាក្នុងគម្រោងនេះមានការសាងសង់ផ្ទះតើជាផ្ទះតូចនិងធំសរុប2457ខ្នងចំពោះអតិថិជនដែលបានចុះឈ្មោះរហូតដល់ទៅជាង4000នាក់ឯណោះបាទនិយាយពីតម្រូវការផ្ទះសំបីក្នុងមួយឆ្នាំប្រហែលជា10000ខ្នងបាទធ្វើការជាកោការសង់សង់ពីពេលនេះទៅអាចត្រឹមតែពី7000ទៅ8000ខ្នងតែប៉ុណ្ណោះដូច្នោះគឺវាមិនគ្រប់ទៅនឹងតម្រូវការទីផ្សារនៅឡើយទេចា៎អរគុណលោកផ្នែកនេះអចលនទ្រព្យញ្ញាបាទឃើញថាកម្ពុជាយើងបច្ចុប្បន្នគឺកំពុងតែរីកចម្រើនបាទគឺមានស្ទុះតែម្ដងផ្នែកអចលនទ្រព្យគឺថាបងប្អូនជាពលរដ្ឋយើងគឺថាជាច្រើនគាត់ដើរទិញដីទិញផ្ទះច្រើនជាពិសេសគឺតំបន់ត្រូវប៉ាន់តែម្ដងកញ្ញាគឺនៅខាងខេត្តកណ្ដាលចា៎បាទព្រោះអីដោយសារតែខេត្តកណ្ដាលគឺថាតាំងពីសម្ដេចនាយកមានប្រសាសន៍រៀបចំគម្រោងហៅថាចាប់ផ្ដើមសាងសង់ព្រលានយន្តហោះថ្មីនៅទីតាំងខេត្តកណ្ដាលហ្នឹងគឺថាដែនដីខេត្តកណ្ដាលដូចជាដែនដីពេជ្រចឹងកញ្ញាបាទដីចាប់ពី1ម៉ែត្រការ៉េពីមុនទៅ3រៀលទៅ6រៀលអីតែឥឡូវឡើង10រៀលជាងឡើង30រៀលរហូតដល់50 60រៀលនោះចឹងមិនធម្មតាទេចឹងយើងក៏លេចមកទៅលើក្រុមហ៊ុនរបស់ក្រុមហ៊ុន Wellbridgeland Cambodia បាទ Wellbridgeland Cambodia គឺថាអ្វីដែលខ្ញុំចាប់អារម្មណ៍គឺភាសារបស់លោកអង្គការនៅនូនរិទ្ធីបាទថាស្វាគមន៍ចំពោះអតិថិជនដែលទិញទុកសម្រាប់មិនស្វាគមន៍ចំពោះអតិថិជនដែលទិញទុកសម្រាប់តម្កល់លក់យកចំណេញនោះទេបាទត្រង់ចំណេញនេះដោយសារតែឃើញថាក្រុមហ៊ុនបរិយមួយចំនួនហ្នឹងឃើញថាមានបងប្អូនមួយចំនួនគាត់ឆ្លាតឆ្លាតយ៉ាងម៉េចគាត់មានលុយចឹងទៅគាត់អាចចេះរកស៊ីគូគេហៅថាគូជេបាទគូជេអញ្ចឹងគាត់ដឹងថាផ្នែកអចលនទ្រព្យហ្នឹងគឺជាហៅថាវិស័យសំខាន់មួយដែលបងប្អូនជាប្រវត្តិយើងកំពុងតែមានតម្រូវការខ្ពស់បាទដែលបងប្អូនចឹងគឺគាត់ត្រូវការអញ្ចឹងបងប្អូនដែលគាត់មានលុយហ្នឹងគាត់ឆ្លាតគាត់ដាក់ទិញឲ្យតែបរិយាណាមួយគេរៀបគម្រោងព្រមគាត់ទិញទុកព្រមចា៎អញ្ចឹងហេតុអីបានគាត់ទិញទុកព្រមដោយសារគម្រោងដែលទើបតែរៀបចំទើបនឹងសាងសង់ហ្នឹងកំពុងតែបុកគ្រឹះហ្នឹងតម្លៃផ្សេងបាទតម្លៃថោកសំរុំប៉ុន្តែបើសិនជាបុកគ្រឹះហើយលើកចេញជារូបរាងខ្លះហើយតម្លៃអាចគុណជា2គុណជា3បាទអញ្ចឹងគាត់ដឹងទីផ្សារអញ្ចឹងអញ្ចឹងកាលណាគាត់ទិញមុនអតិជនទិញមុនបងប្អូនគាត់ត្រូវការពិតប្រាកដអញ្ចឹងធ្វើឲ្យពិបាកទីផ្សារបាទធ្វើឲ្យន័យថាគាត់ត្រូវការលក់តអញ្ចឹងចំណាយឲ្យបងប្អូនគាត់ត្រូវការពិតគាត់ទៅទិញអត់តន់បាទជួនកាលគាត់មានបញ្ហាផ្នែកហិរញ្ញវត្ថុបាទគាត់ខ្វះខាតគាត់ជួយអត់ដឹងថាគេលក់ទីផ្សារនៅណានៅអីអញ្ចឹងយឺតពេលតម្រាំដឹងពេលហ្នឹងគាត់ទៅទិញក្រោយគេអញ្ចឹងអាចជួបនឹងបញ្ហាពួកគាត់អាចជួបនឹងបញ្ហាអញ្ចឹងជាក់ផងក្រុមហ៊ុន Wellbridgeland Cambodia Cambodia គឺបច្ចុប្បន្នតែសាងសង់ឬបាទដែនដីហៅថាភូមិកោះកោឃុំរកាខ្ពស់ស្រុកស្អាងខេត្តកណ្ដាលបាទគឺគំរូការកពុលនោះគឺសិតតែដីត្រូវប៉ាន់ហើយកញ្ញាហើយឥឡូវនេះគឺថាក្រុមហ៊ុនកំពុងតែសាងសង់ប្រព័ន្ធផ្លូវទឹកបណ្ដាញភ្លើងប្រព័ន្ធលូបាទដល់កំពុងតែសាងសង់រៀបចំបដាបដាហើយហើយអ្វីដែលគួរឲ្យកត់សម្គាល់នោះគឺអតិថិជនជាងចំនួនជាង4000នាក់បាទកំពុងតែនេះគាត់កំពុងតែទិញបាទកំពុងតែទិញកំពុងតែកក់ទុកអីចឹង
ដំណឹងដ៏ល្អមួយជាឱកាសដ៏ល្អមួយដែរសម្រាប់បងប្អូនខ្មែរយើងដែលគាត់មានជីវភាពសមរម្យអីគាត់អាចទៅទិញបាន